ពីមុនឲ្យតែលីទឹកត្រីផ្អែមភ្លក់រសជាតិអត់ងាយត្រូវទេពេលខ្លះជូរពេកពេលខ្លះផ្អែមពេកតែឥឡូវខ្ញុំចេះវិធីលីទឹកត្រីផ្អែមដោយអត់បាច់ថែមថយគ្រឿងច្រើនដងរសជាតិចេញមកដិតស្មើគ្នាឆ្ងាញ់ហើយអាចយកទៅញ៉ាំជាមួយនឹងបាញ់ឆាវនំគ្រក់ឬក៏យកមកញ៉ាំជាមួយនឹងត្រីចំហុយដូចខ្ញុំចេះក៏បានដែរនេះនឹកចង់ទឹកត្រីផ្អែមដោយសារសក្បាលត្រីមួយឡងប៉ុណ្ណាណីនេះហើយខ្ញុំរៀបចំយកទៅដាក់ចំហុយខ្ញុំញាត់គល់ស្លឹកគ្រៃស្លឹកក្រូចជាមួយនឹងដើមខ្ទឹមចូលក្នុងមាត់វាពេលដែលយើងយកទៅចំហុយទៅត្រីរបស់យើងអត់មានជាតិឆ្អាបទេញាត់គ្រឿងកាត់ឆ្អាបអីហើយអស់ហើយយកត្រីទៅចំហុយក្នុងឆ្នាំងរយៈពេល20នាទីឲ្យសាច់ត្រីឆ្អិនល្អហើយឆ្លៀតពេលហ្នឹងខ្ញុំមកលីទឹកត្រីខ្ញុំដាក់កន្លះកូនចានទឹកក្រូចឆ្មាកន្លះកូនចានស្ករវិញខ្ញុំប្រើស្ករត្នោតកន្លះកូនចានដូចគ្នាបន្ទាប់មកដាក់ទឹកដាំពុះ1ចានកន្លះចានដែលយើងយកមកវាល់គ្រឿងផ្សំហ្នឹងត្រូវយកចានដូចគ្នាយើងកូរគ្រឿងផ្សំទាំងអស់ហ្នឹងឲ្យរលាយចូលគ្នាសព្វល្អខ្ញុំថាលាយតែម្លម៉មញ៉ាំទេដល់ពេលឃើញច្រើនពេកខ្ញុំចាក់ទុកខ្លះដាក់ចូលក្នុងប្រអប់ស្អាតហើយបិទគម្របវាចិត្តយកទៅដាក់ក្នុងទូទឹកកកទុកបានមួយអាទិត្យដែរត្រីដែលនៅសល់ហ្នឹងខ្ញុំដាក់ខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសកុំភ្លេចឲ្យសោះជាមួយនឹងស្តេចដីបុកនេះធ្វើឲ្យទឹកត្រីរបស់យើងខាប់ហើយកាន់តែទំនងទៀតលក់មើលរសជាតិប្រៃជូរផ្អែមល្មមឆ្ងាញ់ហើយខ្ញុំមករៀបបន្លែម្ដងបន្លែខ្ញុំមានសាឡាត់ជីក្រហមជីថ្ពាល់ត្រីតសក់ហើយជាមួយនឹងស្តេចបដោះរៀបបន្លែហើយនឹងត្រីយើងឆ្អិនល្មមត្រីផ្អែមនេះហើយយើងអាចយកទៅញ៉ាំបានច្រើនមុខយើងអាចយកទៅញ៉ាំជាមួយនឹងបាញ់សុងបាញ់ហយឬក៏យកទៅញ៉ាំផ្សេងអីក៏បានដែរហើយរបៀបធ្វើទឹកត្រីផ្អែមរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរហើយបងប្អូនដែលមើលវីដេអូនឹងដល់ចប់ហើយរនឹកមុខម្ហូបឃើញនៅបើនៅទេអាចធ្វើមួយមុខនឹងសាកបានណា